អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានឹងប្រិមត្តទាំងអស់គ្នាជាទីមេត្រីញាក់សាច់តែម្ដងបន្លែនិងផ្លែឈើទាំងដប់៦មុខនេះកសិករវៀតណាមដាំបានធំធំណាស់វៀតណាមគឺជាប្រទេសមួយដែលខ្លាំងខាងកសិកម្មដែលសព្វថ្ងៃនេះបន្លែផ្លែឈើជាច្រើនមុខជាច្រើនតោនបានកំពុងនាំចូលមកកាន់ប្រទេសជាច្រើន ដែលខ្លះក៏ល្អហើយខ្លះទៀតឃើញថាប្រើប្រាស់គីមីច្រើនហួសកម្រិតធ្វើឲ្យមើលទៅស្រស់ល្អនិងធំធំគួរឲ្យចង់បរិភោគជាក់ស្ដែងដោយបន្លែផ្លែឈើខាងក្រោមនេះដែរដែលកសិផលរបស់កសិករវៀតណាមដែលបានដាំដុះរីកធំខ្លាំងមែនទែនប៉ុន្តែយើងក៏មិនដឹងថាតើធំដោយសារប្រើសារធាតុគីមីឬដោយសារពូជនោះទេតើផលដែលទទួលបានធំធំបែបនេះ តោះយើងមើលទាំងអស់គ្នាថាតើមានអ្វីខ្លះនោះទី1ត្រឡាចមួយនេះដាំដោយលោកត្រាន់វ៉ាន់ឈិនដែលមានទម្ងន់រហូតដល់31.8គីឡូក្រាមឯណោះទី2លោកតាដួងខ្វាងជូអាយុ73ឆ្នាំជាម្ចាស់ដើមក្រូចឆ្មាដែលធំជាងក្រូចថ្លុងទៀនផ្លែនីមួយៗមានទម្ងន់ពីទៅ3គីឡូក្រាមហើយមានខ្លះទម្ងន់រហូតដល់6គីឡូក្រាមក្នុងមួយផ្លែ ក្នុងមួយដើមអាចទទួលផល2.20ផ្លែឡើងទៅទី3មើមបែកគក់មានទម្ងន់16គីឡូក្រាមនិងផ្ចិត6អ៊ីញដាំដោយលោកហ៊ូខ្យុកណាមដែលគាត់អះអាងថាគាត់មិនបានមើលថែវាទេគ្រាន់តែជ្រោយដីតែប៉ុណ្ណោះទី4មើមដំឡូងមីទម្ងន់រហូតដល់90គីឡូក្រាម ទី5ល្ពៅយ៉ាក់មានទម្ងន់80គីឡូក្រាមដែលលោកលីហ៊ុនផាន់គឺជាម្ចាស់ហើយក្របពូជមកពីសហរដ្ឋអាមេរិក 6ចែកនេះវិញមានប្រវែងវែងជាង2ម៉ែត្រហើយមានប្រហែលជា150ស្និនដែលក្នុងមួយស្និនគឺមាន16 ទៅ 17 ផ្លែ 7ចែកអំបងនេះវិញក្នុងមួយផ្លែមានទម្ងន់ 5 ខាំ ទៅ 1 គីឡូ ឬលើសពី 1 គីឡូទៀនចំណែកប្រវែងវិញគឺពី 35 ទៅ 40 សង់ទីម៉ែត្រទី 8 ផ្លែមួយនេះស្រដៀងនឹងនងឬត្រឡាចប៉ុន្តែមិនស្គាល់ឈ្មោះឡើយវាមានទម្ងន់ពី 70 ទៅ 80 គីឡូក្រាម 9 ផ្លែចម្លែកមួយនេះមិនត្រូវបានគេស្គាល់ឈ្មោះដែរតែគេយកវាទៅធ្វើម្ហូបប្រចាំថ្ងៃដោយជនជាតិម៉ង ជាមួយជុំមួយដើមមានប្រហែល 50 ផ្លែហើយក្នុងមួយផ្លែមានប្រវែងពី 20 ទៅ 40 សង់ទីម៉ែត្រនិងទម្ងន់ប្រហែល 10 គីឡូក្រាមទី 10 ក្នុងឆ្នាំ 2014 នៅក្នុងទីក្រុងពូហៅបានដាំនៅនោះដែលមានប្រវែងចាប់ពី 1 ម៉ែត្រឡើងទៅ 11 ក្រូចឆ្មាដ៏ធំមានទម្ងន់ 6 គីឡូក្រាមដែលបានបង្ហាញខ្លួននៅឯពិធីបុណ្យផ្លែឈើភាគខាងត្បូងប្រទេសវៀតណាម 12 សួនប៉េងប៉ោះរបស់អ្នកស្រីផាំទីទូជូនៅខេត្តដាមដុងអោយផលផ្លែដែលមានទម្ងន់ 600 ក្រាមដល់ 1 គីឡូក្រាមពូជនេះមកពីប្រទេសហូឡង់ 13 ល្ហុងដែលមានរាងដូចត្រចៀកទន្សាយឬស្នែងគោ 14 ម្នាស់មួយនេះមានខ្នែងច្រើនប្រៀបដូចជាមើមខ្ញីទៅវិញ 15 មើមដំឡូងដាំនៅក្នុងសួនអ្នកភូមិម្នាក់នៅកេញមុន 16 ចុងក្រោយនេះមើមដំឡូងយក្សមួយនេះរាងស្រដៀងស្រទាប់ផ្កាឈូង ចានេះគឺជាផ្លែឈើដែលមានរូបរាងខុសគេ ទាំង 16 មុងដែលយើងកម្រនឹងបានឃើញហើយបន្លែផ្លែឈើទាំងអស់នេះដែរគឺជាកសិផលរបស់កសិករនៅក្នុងប្រទេសវៀតណាមយើងឃើញថាគឺពិតជាធំធំហួសពីការគិតរបស់យើងស្ទើរមិនជឿថាគឺជារូបពិនអាចគិតថាគឺជារូបភាពកាត់តប៉ុន្តែមិនមែននោះទេគឺជារូបភាពពិតៗនៅក្នុងប្រទេសវៀតណាម ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្លែៗជាបន្តទៀតសូមអរគុណសូមគោរពលា